បាយគ្រូ តើយើងទាំងអស់គ្នាស្ងាត់ហើយយើងមើលណាថ្ងៃនេះយើងពិសោធន៍ចំណុចមួយទៀតរៀនអំពីការវាស់ម៉ាស់មានអង្គធាតុរាវបើអង្គធាតុរឹងយើងធ្វើរួចហើយណាអង្គធាតុរឹងមិញយើងថ្លឹងយើងថ្លឹងអឺវត្ថុឃើញដោយឌីណាម៉ូឌីណាម៉ូម៉ែត្រប៉ុន្តែអង្គធាតុរាវដូចជាខ្លាញ់យេខ្លាញ់ហ្នឹងណាអឺអានេះសាក់ហ្នឹងអានេះសាក់ ជាឡាប់ចាប់តែខ្លាញ់អានេះខ្លាញ់ច្បាស់ណាស់អានេះណាអានេះស្អីគេម៉ាស៊ូតមិនម៉ាស៊ូតទេម៉ាស៊ូតអូខេអញ្ចឹងយើងស្គាល់ម៉ាក់មានអង្គធាតុរាវមួយទឹកច្បាស់លាស់គឺប្រមាណគោលម៉ាក់មានទឹក 1000គីឡូក្រាមក្នុង1ម៉ែត្រគីប 1000គីឡូក្រាមក្នុង1ម៉ែត្រគីបយើងគ្រាន់តែមានប្រយោគមួយយើងបត់រៀងជាអក្សរ U មែនទេ មែ ប ន ត់បត់បត់ស្រេកបដាបាទយើងកើតអក្សរ U ហ្នឹងណាបាទអូខេអញ្ចឹងចាប់ដល់ពិសោធន៍យើងនឹងធ្វើមួយគឺគ្រូមានទឹកនៅក្នុងហ្នឹងដោយប្រើម៉ាដល់ម៉ែចាំមើលយើងទៅធ្វើសម្រាយសិនរួចពិសោធន៍បញ្ជាក់គេថាចេះនៅពេលដែលយើងមានបំពង់រៀងជាអក្សរ U យើងអត់មានបំពង់យើងប្រើប្រយោគពេលវត្ថុរាវពេលវត្ថុរាវ តែមួយប្រភេទស្មើគ្នាពេលវត្ថុរាវតែមួយប្រភេទកម្ពស់ស្មើគ្នា ស្មើ ស្មើអត់មើលពីអញ្ចឹងនៅតែស្មើមិនដល់ពីអញ្ចឹងនៅតែស្មើមែនណាឥឡូវវត្ថុរាវតែមួយគឺដៃម៉ាណូម៉ែត្រខាងឆ្វេងនិងម៉ាណូម៉ែត្រខាងស្ដាំគឺស្មើស្មើគ្នានៅពេលដែលយើងចាក់សារធាតុរាវមួយចូលដែលអត់ប៉ូលានឹងគ្នា សារធាតុរាវដែលអត់ប៉ូលាយើងមានសាំងជាមួយនឹងទឹកមិនប៉ូលាទេហើយអឺខ្លាញ់ខ្លាញ់ជាមួយនឹងទឹកយើងចាក់ចូលយើងបើកបញ្ចូលគ្នាក៏អត់ប៉ូលាដែរណាបើកមកអត់ប៉ូលាទេអញ្ចឹងអត់ប៉ូលាអត់រលាយចូលចូលគ្នាណាលក្ខណៈប៉ូលាគឺលក្ខណៈដូចដូចគ្នាឥឡូវតាមរយៈម៉ាស់មានទឹក1000គីឡូក្រាមក្នុង1ម៉ែត្រគីប យើងទៅរកម៉ាស់មៀតសាំងឃើញយើងទៅរកម៉ាស់មៀតខ្លាញ់ឃើញណាយើងទៅរកម៉ាស់មៀតម៉ាស៊ុតឃើញមែនអត់បាទអញ្ចឹងយើងមើលសម្រាយសិនសូមយើងធ្វើពិសោធន៍គេថាតាមគោលការណ៍អ៊ីត្រូស្តាទិកបើស្ថានភាពរាវតែមួយគឺវាមានកម្ពស់ស្មើស្មើគ្នាតែបើយើងចាក់សារធាតុរាវដែលមានម៉ាស់មានទី2ចូលគឺកម្ពស់អត់ស្មើគ្នាទេតាមគោលការណ៍អ៊ីត្រូស្តាទិកគេថានៅត្រង់ទីនេះយើងដឹកបន្ទាត់ឲ្យកែងឲ្យកាត់ឲ្យស្របគ្នាមកកម្ពស់ខាងស្ដាំស្មើកម្ពស់ខាងឆ្វេងគេថាសម្ពាធស្មើស្មើគ្នាអញ្ចឹងរូបមន្តរបស់យើងរូបមន្តរបស់យើងគាត់ឯងមានខាងស្ដាំពេខាងស្ដាំស្មើនឹងពេខាងឆ្វេងមែនអត់អញ្ចឹងពេខាងស្ដាំស្មើអីគេពេអាតេបូរ៉ូបើខាងស្ដាំគាត់ឯងយកយកអីគេក៏រ៉ូអីគេរ៉ូ2សេហា2មែនអត់ហើយខាងឆ្វេងខាងឆ្វេងស្មើនឹង P A T បូករ៉ូ1សេហា1បាទអត់អញ្ចឹងលក្ខខណ្ឌនេះខ្លួនឯងសម្ពាធបរិយាកាសនេះសម្រួលបានសេនិងសេនេះសម្រួលបានអញ្ចឹងនៅសល់តែស្អីរ៉ូ2ហា2ស្មើនឹងអីគេវិញស្មើអីគេរ៉ូ1ហា1មែនអត់អញ្ចឹងលក្ខខណ្ឌនេះលក្ខខណ្ឌនេះបើខ្លួនឯងចាក់វត្ថុរាវចូលមានម៉ាស់មានខុសគ្នាអត់រលាយចូលគ្នាចាក់អាពណ៌ក្រហមរ៉ូ2នេះចូលបើវាធ្ងន់ជាងវាជ្រៅជាងបើវាស្រាលជាងមានម៉ាស់មានតូចជាងវានឹងនៅខ្ពស់ជាងបាទណាអញ្ចឹងក្នុងរូបយើងវាសំធម្មតានេះ water ទឹកមែនអត់ទាំងអស់គ្នាតើអានេះគឺទឹកមែនអត់អញ្ចឹងអានេះគឺជាស្អីមកឥឡូវមានតគ្នាថាស្អីមុនខ្លាញ់ណាឥឡូវបើខ្លាញ់មុនលោកគ្រូប្រើខ្លាញ់មុន រីណា ឥឡូវគាត់ឯងកាន់ក្រាស់ពេក សាច់ណា អស់ពីនេះ អត់ព្រីង គាត់មកមកអូបន្តមកទៀត ឈូកន្លែងក្តារខៀវ ចឹងរូបមន្តនេះយើងបានហើយណាអូខេកាត់មួយសិនកាត់ទៅកាត់មួយសិនកាត់ទៅ